بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. Syukur telah menakun jumpa Allah Subhanahu wa taala raja mecah dan maha kungkuh. Salawat dan salam le Nabi yang Muhammad sallallahu alaihi wasallam. Enteng ka pi masal man jeung ban chuop khnie chmuoy nang ka leuk lang ban to nau phos tang dael banchea tha chomnoch khwaeng yobol khnie chomnoch chocheik khnie chomnoch chluoh khnie rovieng banda Nabi chmuoy nang ឧបមត របស់ គាត់ នោះ ជាមួយ នឹង ប្រជា ពលរដ្ឋ របស់ គាត់ នោះ គឺ ត្រង់ ចំណុច តៅហ៊ីត អ៊ីបាដាត បាន ន័យ ថា គឺ ត្រូវ ធ្វើ ការ គោរព សក្ការៈ ទៅ ចំពោះ អល់ឡោះ ជា ម្ចាស់ តែ មួយ គត់ ដោយ មិន មាន យក អ្នក ផ្សេង មក លាយ ឡំ ជាមួយ ឬ ក៏ យក អ្នក ផ្សេង មក ស្មើ ជាមួយ នឹង អល់ឡោះ សុបហានាហ៊ វ៉ តាអាឡា ហើយ យើង បាន លើក ផុស តាង ជា ច្រើន មក បង្ហាញ ផង ដែរ ហើយ នៅ ក្នុង ផុស តាង នោះ យើង បាន ដឹង អំពី វិធី សាស្ត្រ ឬ ក៏ ល្បិច កិច្ច កល របស់ ពួក អ្នក ដែល ប្រឆាំង ជាមួយ នឹង នាវី ដែល ពួក គេ មាន គេ ប្រើ មធ្យោបាយ ផ្សេងៗ ដើម្បី ទប់ ស្កាត់ ដើម្បី រារាំង ដើម្បី ប្រឆាំង ជាមួយ នឹង ការ ផ្សព្វផ្សាយ ការ អំពាវនាវ ឬ ក៏ ការ ដាក់វ៉ា របស់ នាវី យើង មូហាម៉ាត់ សល្លល្លោះុ អាឡៃហ៊ី វ៉ាសាឡាំ ដែល ក្នុង នោះ មាន ការ ចោទ ប្រកាន់ ថា នាវី ជា គ្រូ ធ្មប់ ជា អ្នក ចេះ មន្ត អាគម ជា មនុស្ស ដែល នាំ រឿង ថ្មី នាំ រឿង បែកបាក់ នាំ រឿង ឆ្លោះ ប្រកែក នាំ ឲ្យ បោះ បង់ ចោល ដូន តា នាំ ឲ្យ អី សព គ្រប់ បែប យ៉ាង ហូ ហែ ដូច ដែល យើង បាន ដឹង អំពី វិធី សាស្ត្រ របស់ ពួក អ្នក ដែល ប្រឆាំង ជាមួយ នឹង ច្បាប់ អ្នក ដែល ប្រឆាំង ជាមួយ នឹង នាវី យើង មូហាម៉ាត់ sallallahu alaihi wasallam hai thai ni khnyom nang leuk yok ban thaim teto nang hadith robas nabi jeung muhammad sallallahu alaihi wasallam ta teto nang reung ni nabi jeung muhammad sallallahu alaihi wasallam lok ban mien prasah yang doich nei khlas ne khnom nu hadith ti 1 dal nang leuk yok mok banchea prab nu ku hadith sahih mu dal bacek tha nabi yeung muhammad sallallahu alaihi wasallam amin prasatha umirtu an uqatilan nasa hatta yashhadu an la ilaha illallah wa anna muhammadar rasulullah wa yuqimus salah wa yu'tuz zakah fa idza fa'alu dhalika asamu minni dima'ahum wa amwalahum illa bihaqqil islam wa hisabuhum 'ala allah នេះ គឺ ជា រិវាយត របស់ អ៊ីម៉ាម បូខារី ហើយ នឹង មូស្លីម បាន ន័យ ថា ខ្ញុំ ត្រូវ បាន គេ ប្រើ ឲ្យ ប្រយុទ្ធ ត ទល់ នឹង មនុស្ស រហូត ដល់ ពួក គេ ទទួល ស្គាល់ ថា គ្មាន ទេ ម្ចាស់ ដែល ត្រូវ គោរព សក្ការៈ បិទ ប្រកាស ក្រៅ ពី អល់ឡោះ ដែល នេះ ហើយ គឺ ជា អត្តន័យ នៃ ពាក្យ ថា ឡា អ៊ីឡាហា អ៊ីឡាឡោះ មូហាម៉ាត់ ជា អ្នក នាំ សារ របស់ អល់ឡោះ នេះ ហើយ គឺ ជា អត្តន័យ នៃ ពាក្យ ថា មូហាម៉ាឌុរ រ៉ាស៊ូលុល្លោះ បន្ទាប់ មក ពួក គេ បញ្ឈរ សាឡាត បាន ន័យ ថា បន្ទាប់ ពី ពោល ពី ពី កាលីម៉ា ឡា អ៊ីឡាហា អ៊ីឡាឡោះ មូហាម៉ាឌុរ រ៉ាស៊ូលុល្លោះ ហើយ គឺ បញ្ឈរ សាឡាត ដែល សាឡាត នេះ យើង ត្រូវ អនុវត្ត ក្នុង មួយ ថ្ងៃ មួយ យប់ 5 ដង មួយ ថ្ងៃ មួយ យប់ 5 ដង ពួក គេ បរិច្ចាគ zakat ដើម្បី ឲ្យ ពួក គេ បរិច្ចាគ zakat ជា បរិច្ចាគ zakat គឺ ជា កម្រិត ដ៏ តិច តួច ដែល ត្រូវ បរិច្ចាគ ដែល ត្រូវ ដក ចេញ ពី អ្នក មាន ដែល អ្នក មាន ត្រូវ បរិច្ចាគ ជួយ ដល់ អ្នក ក្រ អ្នក មាន ត្រូវ បរិច្ចាគ ជួយ ដល់ អ្នក ក្រ ប្រសិន បើ ពួក គេ អនុវត្ត តាម ដូច្នោះ បាន ន័យ ថា ប្រសិន បើ មនុស្ស ទាំង អស់ ទទួល ស្គាល់ ដោយ អ្វី ដែល យើង បាន រៀប រាប់ បាយ មិញ ពួក គេ ត្រូវ បាន ការ ពី អំពី ខ្ញុំ នៅ ជីវិត និង ទ្រព្យ សម្បត្តិ ជីវិត និង ទ្រព្យ សម្បត្តិ របស់ ពួក គេ លើក លែង តែ អ្វី ដែល ជា សិទ្ធិ របស់ អ៊ីស្លាម ហើយ ការ ជំនុំ ជម្រះ ពួក គេ គឺ ស្ថិត លើ អល់ឡោះ ជា ម្ចាស់ បាន ន័យ ថា នៅ ពេល ដែល ពួក គេ ទទួល ស្គាល់ ថា អ៊ីឡាអ៊ីឡាហ៊ីឡាឡោះ ពួក គេ ទទួល ស្គាល់ ថា មូហាម៉ាឌុរ រ៉ាស៊ូលុល្លោះ
ពួកគេទទួលសាឡាតមួយថ្ងៃមួយយប់5ពេលពួកគេទទួលបរិច្ចាគហ្សាកាត់សម្រាប់អ្នកដែលមានទ្រព្យសម្បត្តិច្រើនត្រូវដកមួយចំណែកតូចជួយទៅដល់អ្នកក្រីក្រនៅពេលដែលពួកគេធ្វើបែបនោះពួកគេនឹងធានាបានសុវត្ថិភាពនៅអាយុជីវិតនិងទ្រព្យសម្បត្តិបាននឹងធានាបាននឹងការការពារហើយប៉ុន្តែមិនមែនបានន័យថាពួកគេអាចធ្វើអ្វីបានតាមអំពើចិត្តនោះទេចឹងហើយបានជានាវីយើងសរសើរបានថាលើកលែងតែជាសិទ្ធិរបស់អ៊ីស្លាមបានហើយត្រូវអនុវត្តតាមច្បាប់នៃសាសនាអ៊ីស្លាមទៅបានខ្លាយទៅជាបុគ្គលមួយដែលល្អបុគ្គលមួយដែលជោគជ័យហើយការជំនុំជម្រះគឺស្ថិតលើអល់ឡោះបានន័យថាបន្ទាប់គេទទួលស្គាល់ទាំងអស់នេះហើយពោលពីកាលីម៉ាបញ្ចូលសាឡាតហើយនិងបរិច្ចាគហ្សាកាត់ហើយអ្វីផ្សេងផ្សេងទៀតគឺអល់ឡោះជាម្ចាស់នឹងជំនុំជម្រះអល់ឡោះជាម្ចាស់នឹងជំនុំជម្រះនៅក្នុងហាឌីសមួយផ្សេងទៀតនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានមានប្រសាសន៍ថាមិនកលឡាអ៊ីឡាហ៍អ៊ីឡឡោះវ៉ាកាហ្វារ៉ាប៊ីម៉ាយុបាឌូមិនឌូនីឡាហារូមាម៉ាលូហ៊ូវ៉ាដាមូហ៊ូវ៉ាហិសាប៊ូហ៊ូអាឡឡោះរីវ៉ាយ៉ាត់អ៊ីម៉ាំមូស្លីមបានន័យថាជនណាបានពោលថាគ្មានទេម្ចាស់ដែលត្រូវគោរពសក្ការៈពិតប្រាកដក្រៅពីអល់ឡោះហើយគ្មានជំនឿនឹងអ្វីដែលគេគោរពសក្ការៈផ្សេងពីអល់ឡោះបានន័យថាប្រឆាំងជាមួយនឹងអ្វីដែលផ្សេងពីអល់ឡោះនោះឈាមអរបីអាយុជីវិតនិងទ្រព្យសម្បត្តិរបស់គេត្រូវបានការពារហើយការជំនុំជម្រះស្ថិតនៅលើអល់ឡោះបានន័យថានៅពេលដែលគេទទួលស្គាល់ថាឡាអ៊ីឡាហ៍អ៊ីឡ្លោះនឹងហើយដែលជាហៅយើងហៅថាតោហេតហើយនឹងទទួលស្គាល់ថាមូហាំម៉ាត់រ៉ាស៊ូលឡោះអញ្ចឹងគាត់នឹងត្រូវបានការការពារទទួលបានការការពារអំពីណាប៊ីយើងមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីសាឡាមឬក៏អំពីអ្នកអ៊ីស្លាមរបស់យើងហើយកិច្ចការផ្សេងទៀតគឺត្រូវជំនុំជម្រះត្រូវជំនុំជម្រះបានន័យថាមិនមែនបានន័យថាគ្រាន់តែពោលពាក្យថាឡាអ៊ីឡាហ៍អ៊ីឡ្លោះមូហាំម៉ាត់រ៉ាស៊ូលឡោះហើយអត់ចាំបាច់ធ្វើអ្វីផ្សេងនឹងបានចូលឋានសួគ៌នោះទេអត់យ៉ាងមិនយ៉ាងដូច្នោះទេសាសនាអ៊ីស្លាមលក្ខខណ្ឌទី1ដើម្បីចូលក្នុងសាសនាអ៊ីស្លាមគឺពោលពាក្យថាឡាអ៊ីឡាហ៍អ៊ីឡ្លោះមូហាំម៉ាត់រ៉ាស៊ូលឡោះមូហាំម៉ាត់រ៉ាស៊ូលឡោះនៅពេលដែលចូលហើយគឺយើងត្រូវនៅមានកិច្ចការជាច្រើនទៀតដែលត្រូវអនុវត្តយើងមានកាតព្វកិច្ចយើងមានប្រកាសដែលត្រូវអនុវត្តផ្សេងផ្សេងទៀតដែលប្រសិនបើយើងខ្វះត្រង់ចំណុចណាមួយឬក៏យើងធ្វើយ៉ាងដូចម្តេចបានកម្រិតណាគឺអល់ឡោះជាម្ចាស់នឹងជំនុំជម្រះតាមនឹងទុយទៅវិញប្រសិនបើយើងមិនទាន់បានពោលពីកាលីម៉ាឡាអ៊ីឡាហ៍អល់ឡោះយើងមិនទាន់បានខ្លាចជាអ្នកដែលមានជំនឿមិនទាន់បានខ្លាចជាអ្នកដែលកាន់សាសនាអ៊ីស្លាមទេហើយក៏ការជំនុំជម្រះក៏មិនទាន់មាននោះដែរក៏អត់ទាន់មាននោះដែរចុះថ្ងៃនេះយើងស្រេចត្រឹមនេះសិនចុះអ៊ីនសាអល់ឡោះនៅសប្តាហ៍ក្រោយយើងនឹងបន្តមេរៀនរបស់យើងតទៅទៀតហាដាវ៉ាសលឡោះអាឡានាប៊ីយីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីហ៊ីអិចម៉ាអ៊ី